ខ្ញុំធ្វើកំហុសមួយដ៏សែនធ្ងន់ទៅលើភ្ញៀវវិញខ្ញុំគឺធ្ងន់មែនទែនហើយបើគិតជាលុយចូល100ដុល្លារជាងដែរណាហើយសម្រាប់បញ្ហានេះគឺខ្ញុំបានដោះស្រាយគាត់ហើយដែរអញ្ចឹងណាបើសម្រាប់មូលហេតុនេះដោយសារចេះគាត់ chat មកខ្ញុំថ្ងៃសៅរ៍ថ្ងៃអាទិត្យអញ្ចឹងណាខ្ញុំបានតបគាត់ទេដោយសារខ្ញុំដើរលេងអញ្ចឹងខ្ញុំបិទទ្វារទៅដើរលេងហើយគាត់បាន chat ខ្ញុំអាពេលហើយខ្ញុំបានតបគាត់គាត់បានយកថាទៅធ្វើនៅកន្លែងគេណាអញ្ចឹងក៏កើតជាបញ្ហាទៅដោយសារតែរបស់គាត់ធ្វើអត់ដើរទេហើយសម្រាប់ម៉ាស៊ីននេះគាត់ផ្ញើមកពីខាងកពតឲ្យខ្ញុំធ្វើឲ្យណាគាត់យកធ្វើកន្លែងគេមិនសាដែរថ្ងៃសៅរ៍អាទិត្យធ្វើអត់ដើរក៏បានផ្ញើមកពេញទៅជួយមើលឲ្យយើងណាបើសម្រាប់បញ្ហារបស់គាត់ពាក់ព័ន្ធទៅលើម៉ាស៊ីនឆ្លងគឺឆ្លងរត់បើចេញទេគាត់ថាប្រើប្រាស់រត់ហ្មងអញ្ចឹងណាអញ្ចឹងគាត់ថាបងឲ្យជួយមើលទីមកទូចិត្តបាយមែនតើហ្មងខំផ្ញើឲ្យបាញ់មើលទៅហើយមកដល់ដៃខ្ញុំទុកចោលរយៈពេល2ថ្ងៃដែរបានធ្វើឲ្យគាត់ថាការងារច្រើនវាហ្នឹងក៏បានធ្វើគាត់ទេហើយក៏តនេដែរក៏បានរៀបចំធ្វើគាត់អញ្ចឹងណាចឹងថាម៉ាស៊ីនគាត់ឆ្លងហើយពេលវាឆ្លងគឺឆ្លងពាក់ព័ន្ធលើកោដងនេះគឺវាឆ្លងទៅលើកោដងវាឆ្លងខ្លោចណាវាឆ្លងភ្លើងហ្មងទៅហើយក៏បានឆ្កឹះចោលទៅហើយពាក់ព័ន្ធការធ្វើដែរគឺវីដេអូកាត់ទេបើសាច់ធ្វើមកគឺមិនមែនកោដងមិនក្របទេឆ្លងទៅលើអីផ្សេងទៀតដែរអញ្ចឹងតែខ្ញុំកាត់រៀងខ្លីទៅថាការធ្វើលើពិសេសបញ្ហាឆ្លងខ្ញុំធ្វើរៀងច្រើនដែរណាកុំឲ្យវាជន់វីដេអូអញ្ចឹងក៏បានកាត់រៀងខ្លីទៅហើយសម្រាប់មូលហេតុដែលបញ្ហាគឺថាជាអេក្រង់គាត់គាត់ថាមុនយកទៅធ្វើគឺអេក្រង់ស្អាតទេ color មកស្អាតធម្មតាមានឆ្លុំអីអញ្ចឹងទេអាពេលមកដល់ដៃខ្ញុំខ្ញុំធ្វើហើយអេក្រង់ទៅចេញពណ៌ឆ្លុំបែបហ្នឹងអញ្ចឹងណាអាពេលហើយក៏ដំណោះស្រាយដែលខ្ញុំជូនគាត់គឺខ្ញុំដូរអេក្រង់ថ្មីគាត់ប៉ុន្តែគិតលុយធម្មតាទេគាត់ថាយើងតម្លាក់តម្លៃជូនគាត់អញ្ចឹងណាហើយអេក្រង់ខ្ញុំដូរគាត់ជាប្រភេទអេក្រង់ copy OLED color វាមិនស្អាតដូចស៊ីនេះតែអាចទទួលយកបានប្រើការបានអញ្ចឹងណា។